Today ISP get connected. តុលាការបានប្រកាសផ្ដន់ទាទោសអតីតអុកញ៉ាហូចម្រើន1ករណីទៀតដើម្បីពីបទឆបោកដោយសម្រេចដាក់ពន្ធនាគារចំនួន2ឆ្នាំ6ខែនិងសងលុយបាទទៅដើមបណ្ដឹងជនជាតិកូរ៉េជាង97លានដុល្លារវ៉ាវអីក៏ច្រើនមែនលុយអុកញ៉ា97លានដុល្លារច្រើនណាស់ច្រើនបាទអតីតអុកញ៉ានេះក៏ធ្លាប់ត្រូវបានតុលាការប្រកាសផ្ដន់ទាទោសដាក់ពន្ធនាគាររឿងគំរាមបាញ់សម្លាប់ប្រពន្ធផងដែរសម្រាប់ពួកប្រេតចាប់ជាតិហើយប្រពន្ធអប់នឹងទ្រូងរកបាញ់នឹងសម្រាប់ពួកអប្រេតនរកចាប់ជាតិហើយនឹងបាទសើបនាការដែលធ្វើឡើងនារសៀលថ្ងៃទី27ខែសីហា2019នេះបានសម្រេចដាក់ទោសទណ្ឌដល់អតីតអុកញ៉ារូបនេះបានធ្វើឡើងដោយលោកពេជ្រវិជ្ជជាតិជាធរអញ្ចឹងហ៎វោវិជ្ជធរចៅក្រមជំនុំជម្រះនិងលោកកុលប៊ុនព្រះរាជអាជ្ញារងអមសាលាដំបងរាជធានីភ្នំពេញក្រៅពីការដាក់ទោសទណ្ឌនៅក្នុងពន្ធនាគារនិងតម្រូវឲ្យសងលុយទៅតាមបណ្ដឹងវិញនោះតុលាការក៏បានសម្រេចឲ្យជន់ជាប់ចោតសងជំងឺចិត្តជូនដើមបណ្ដឹងចំនួន2លានដុល្លារនិងពិន័យចូលរាប់ចំនួន6លានរៀលផងដែរបាទសូមបញ្ជាក់ថាការពិព្រឹកថ្ងៃទី14ខែកុម្ភៈឆ្នាំ2019សាលាអូតូបានបើកសវនកម្មប្រកាសសាលដីកាលើសំណុំរឿងអតីតអុកញ៉ាហូចម្រើនពាក់ព័ន្ធបទល្មើសចំនួន2ករណីគឺករណីឆបោកនិងករណីសែកស្អុយដោយសម្រេចមិនអនុញ្ញាតឲ្យអតីតអុកញ៉ារូបនេះនៅក្រៅឃុំនោះទេនិងបន្តឃុំខ្លួនក្នុងពន្ធនាគារតាមអំណាចសាលក្រមសាលាដំបងរាជធានីភ្នំពេញសូមរំលឹកថាអតីតអុកញ៉ាហូចម្រើនត្រូវបានតុលាការសម្រេចផ្ដន្ទាទោសដាក់ពន្ធនាគារចំនួន18ខែក្នុងបទចោទប្រកាន់ប្រើប្រាស់អាវុធបាញ់បោះគម្រាមសម្លាប់ប្រពន្ធប្រព្រឹត្តនៅក្នុងភូមិមកឫសរបស់ខ្លួនអតីតអុកញ៉ាហូចម្រើនត្រូវបាននគរបាលកាឡៃព្រំមិនទាន់កម្រិតស្រាលនៃនាយកដ្ឋានព្រំមិនទាន់ក្រសួងហាផ្ទៃឃាត់ខ្លួនកាលពីរសៀលថ្ងៃទី15ខែឧសភាឆ្នាំ2018ពាក់ព័ន្ធបាញ់បោះជិត10គ្រាប់ផ្អើលសមត្ថកិច្ចមូលដ្ឋានកាលពីថ្ងៃ21ខែមេសាឆ្នាំ2018កន្លងទៅនៅចំណុចផ្ទះវិឡាមួយកន្លែងស្ថិតនៅភូមិព្រៃសសង្កាត់ព្រៃសខណ្ឌដង្កោរាជធានីភ្នំពេញបាទអញ្ចឹងបានថាមួយរយៈចុងក្រោយនេះឃើញថាយីអ៊ុនរបស់អុកញ៉ាមួយចំនួនគឺធ្លាក់ចុះខ្លាំងមែនទែនបាទមានអុកញ៉ាច្រើនណាស់ដែលត្រូវជាប់គុកបាទអញ្ចឹងសិតតែគោរពងារអុកញ៉ាទាំងអស់នឹងហើយដែលអុកញ៉ាដែលមានលុយបានមកពីការកឹបកេងយកទ្រព្យរបស់គេហើយកឹបកេងយកទ្រព្យរបស់រដ្ឋចឹងហើយសំនឹងវាយខ្នោះដាក់គុកហើយបាទអុកញ៉ាដែលគេឈ្មោះមិនល្អនេះគឺត្រូវតែជាប់គុកចឹងឯងហើយដោយលោកអុកញ៉ាហោចម្រើននេះចឹងគឺថាផ្ទះរបស់គាត់ស្កឹមស្កៃណាស់ហើយគាត់គ្រាន់តែខឹងអីក្នុងផ្ទះតិចតួចក៏បាញ់សម្ដាប់ប្រពន្ធហើយនឹងឪពុកក្មេកបាទកាលនោះត្រូវបានខាងកកម្លាំងចោះទៅចាប់គាត់បាទអញ្ចឹងហើយដែលគាត់មានទ្រព្យសម្បត្តិដ៏មហាសាលនេះតែពិតគាត់បោកគេសោះបាទអុកញ៉ាហូចម្រើននេះបោកគេសោះគឺបោកជនបរទេសបាទចំនួន97លានដុល្លារនោះបាទឥឡូវនេះត្រូវបានតុលាការតម្រូវឲ្យលោកអុកញ៉ាហូចម្រើនហ្នឹងសងទៅដើមបណ្ដឹងវិញហ្នឹងគឺថាចំនួន97លានដុល្លារហើយចំនួនចិត្ត2លានដុល្លារទៀតហើយនៅពីនៃចូលប្រាក់ចូលរត់នោះគឺ6លានរៀលបាទអញ្ចឹងបានន័យថាពេលដែលចេញពីពន្ធនាគារវិញទ្រព្យសម្បត្តិដែលបានពីគេកັບគេពីគេបោកពីគេនឹងអស់ទៅវិញហើយហើយជាខ្លាចជាអ្នកក្រម្ដងហើយជាអ្នកក្រហើយជួយខ្លាចអាចខ្លាចទៅជាអ្នកអស់រទេសផងក៏មិនដឹងបាទបាទព្រោះថាសម្ដេចកាឡោមសខេងបានប្រកាសហើយថាអាទ្រព្យណាដែលបានមកយកពីរបស់គេត្រូវតែមកកក់ទាំងអស់បាទដូចជាបញ្ហាគ្រឿងញៀនបញ្ហាកັບពេឈើបញ្ហាជួញដូរមនុស្សអាឆោបោកជនបរទេសនេះធ្វើឲ្យបរទេសគេមើលងាយស្រុកខ្មែរណាស់បាទដោយសារមានអុកញ៉ាធុនអន់ថោកថោកចឹងបាទតែបោកបរទេសចឹងបរទេសនោះគេយកទៅនិយាយលើប្រទេសគេនោះគេថាអេអ្នកមានស្រុកខ្មែរអីក៏ថោកយ៉ាងហ្នឹងជាពិសេសអាលបងហូចម្រើនហ្នឹងហ្មងបាទគេនិយាយចឹងបាទអញ្ចឹងថោកបាទថោកអញ្ចឹងថោកជាប់គុកទៅហ្នឹងហើយអញ្ចឹងព័ត៌មាន
មួយរយៈនេះគឺថាឃើញអុកញ៉ាមួយចំនួនបាទបាត់ធូរថ្លៃមែនទែនបាទចូលគុកអស់ហើយអានឹងគេហៅអុកញ៉ាអាញុកតែអាញុកហ្នឹងអាអុកញ៉ាមួយចំនួនទេណាតែអុកញ៉ាខលខូចតែគេមានលោកអុកញ៉ាមួយចំនួនគេល្អដែរបាទគេល្អរស់នៅដូចថាដូចខ្ញុំនិយាយថាទេវតាចាប់ជាតិអញ្ចឹងណាបាទអុកញ៉ាមួយចំនួនខ្លះគាត់ជាទេវតាចាប់ជាតិព្រោះគាត់មានសន្តានចិត្តល្អបាទរូបជាមនុស្សតែចិត្តគេថាមនុស្សទេសវោណាបាទរូបជាមនុស្សតែចិត្តកំណត់ពាក្យសម្ដីជាទេវតាអញ្ចឹងការនិយាយស្ដីទៅគេថាមានពីរោះពិសាមានការប្រោះបណៃមានការសន្តោសខន្តីអភ័យទោសដល់អ្វីដែលថាគួរខុសឆ្គងឬមិនខុសឆ្គងយ៉ាងណាគាត់មានករណីមួយដែលល្អណាស់មិនដូចអីលោកអុកញ៉ាហូចម្រើននោះទេបាទហើយអុកញ៉ាហូចម្រើននេះបើនិយាយទៅករណីនេះគាត់ខឹងប្រពន្ធគាត់ក៏របាញ់ហ្នឹងហើយចឹងគាត់កើតមកគាត់យកកំភ្លើងមកត្មងយ៉ាងឬមួយយ៉ាងមិនកើតពីក្នុងពោះម្ដាយគាត់មកណាចង់និយាយចឹងណាគាត់កាន់អាវុធមកត្មងយ៉ាងបានខឹងរឿងអីរបាញ់រឿងអីរបាញ់ហើយលើថ្ងៃមុនថាបាញ់ជាងអស់10គ្រាប់កាលឆ្នាំ2018នោះក្នុងផ្ទះហ្នឹងក្នុងភូមិគ្រឹះហ្នឹងជាតិព្រៃសរណាផ្លូវមួយផ្ទះនៅឆ្វេងដៃហ្នឹងអូផ្ទះវិលវិឡានោះស្គមស្កៃមែនតែនបាទល្អណាស់មើលមុខស្អាតបាទមិនគួរចិត្តឆេវឆាវចិត្តកំរោលចូលអីចឹងសោះមនុស្សខ្ញុំឆ្ងល់ដែរស្គាល់មុខស្គាល់ឈ្មោះអញ្ចឹងខ្ញុំនិយាយអញ្ចឹងណាខ្លះរូបរាងស្អាតបាទមុខមាត់ស្អាតបាទតែចិត្តដូចជាប្រេតចាប់ជាតិដូចជានរកចាប់ជាតិអ្មេចទេបាទហើយបើរូបរាងស្អាតបាទហើយបើចិត្តជាទេវតាទៅវាអ្មេចឈួតអីឬមួយខំចាប់បាញ់បាទរូបសម្បត្តិល្អហើយរូបរាងស្អាតហើយមានលុយហើយម៉េចបើចិត្តល្អទៅអ្មេចហើយបើធ្វើល្អទៅវាអ្មេចគេទៅសុំយើងស៊ីអីណាខ្ញុំចង់និយាយអញ្ចឹងលោកមែនជាតាយកអាចិត្តប្រេតនរកចាប់ជាតិមកដាក់ក្នុងចិត្តអត់តែមានរឿងអីចាប់ដើមចងកំហឹងដាក់គេដាក់ឯងហើយអាមនុស្សចង់សូម្បីប្រពន្ធក៏ឆ្លួជាមួយដែរគេមិនហៅមនុស្សទេចង់និយាយចឹងបាទលោកមែនជាតាមនុស្សអមទ្រូងមនុស្សជាទីស្រឡាញ់ហើយទៅរកបាញ់បោះវាយតបអីចង់អីមិនស្រួលទេមិនស្រួលពួរទេមិនស្រួលទេបាទជាតិក្រោយទៅកើតប្រេតនឹងនរកចាប់ជាតិអើចាប់ជាតិជានរកប្រេតចាប់វិញទៅមិនបាច់មកកើតជាមនុស្សលោកអីទេមនុស្សលោកគេមិនត្រូវការអញ្ចឹងអញ្ចឹងទេឥឡូវនេះបច្ចុប្បន្ននេះបាទសូមអរគុណលោកម៉ែនជីតាបាទនឹងហើយអញ្ចឹងយើងគ្រាន់តែសង្ខេបខ្លះខ្លះក្រៃលោសាធិណជនឬក៏ប្រិយមិត្តរបស់ទូទូធានអឹមមិនបានចងចាំថាតើអុកញ៉ាណាខ្លះដែលជាប់គុកងារពេលកន្លងមកបាទនឹងរឿងបញ្ហាផ្សេងផ្សេងបាទអញ្ចឹងមុនដំបូងនោះគឺថាអ្នកជាប់គុកមុនគេគឺលោកអុកញ៉ាថោងសរ៉ាត់បាទអុកញ៉ាថោងសរ៉ាត់នេះជាប់គុកដោយសាររឿងបាញ់សម្លាប់មនុស្សបាទនៅជិតអូឡាំពិកកន្លែងម្ដុំលោកផ្លែឈើហ្នឹងហើយជាប់គុកទាំងកូនចៅគាត់ជាប់គុកទាំងខ្លួនឯងមិនមែនថោងសរ៉ាត់ទេថោកសរ៉ាត់បាទហើយដល់ពេលឥឡូវនេះខ្លាចគេដូរតកូលដាក់ថោកសរ៉ាត់វិញបាទលែងថោងហើយទៅជាថោកវិញបាទថោកសរ៉ាត់បាទសូមអធិស្ឋាននេះគឺពាក្យគេនិយាយទេណាមិនទូទាស់ទេអឹមនិយាយទេហើយបន្ទាប់មកទៀតនោះគឺលោកអុកញ៉ាគិតហ៊ានបាទដែលជាម្ចាស់ខ្លុកក្លឹបរ៉ុកហើយគាត់នឹងបើករ៉ុកហើយរ៉ុកស៊ីជួយដូរគ្រឿងញៀនប្រើប្រាស់នៅក្នុងនឹងតែម្ដងដែរអានឹងហើយដែលថាទ្រព្យសម្បត្តិរបស់គាត់នឹងត្រូវបកកបកអត់អត់ខុសទេបាទបកកទៅសុំឲ្យសម្ដេចបកកចុះបាទជន់ថោកទៀតបែបនេះបកកទៅព្រោះឯងជាអុកញ៉ាប៉ុន្តែអុកញ៉ាថោកទៀតបំពួកស្មារតីយុវជនយុវតីមនុស្សនៅក្នុងស្រុកខូចខួរក្បាលអស់ព្រោះតែខ្លួនឯងចង់មានចង់បានខ្លួនឯងមានទ្រព្យសម្បត្តិមហាសាលវិឡាសិតតាគេហៅថាភូមិគ្រឹះមិនមែនវិឡាទេភូមិគ្រឹះប៉ុន្តែរកស៊ីថោកទៀតបាទនឹងអុកញ៉ាគិតធៀងបន្ទាប់មកគឺអ្នកជាប់គុកបន្តគឺអុកញ៉ាហូចម្ដៅនឹងឯងអុកញ៉ាហូចម្ដៅនេះជាប់គុកពីបទល្មើសបទល្មើសទី1រឿងបាញ់ចង់រកបាញ់ប្រពន្ធហើយនឹងបាញ់ឪពុកក្មេកហើយទី2គឺបោកលុយបរទេស97លានដុល្លារបាទអាហ្នឹងសិតតែអុកញ៉ាថោកហើយយកលុយអីគេវិញណាព្រោះមានបានថ្ងៃក្រោយអាចខ្លាយជាអ្នកអុលទេវិញហើយបាទអ្នកឯងធ្លាប់បោកគេលើទ្រព្យសម្បត្តិរបស់គេអត់បានយូរទេយកឲ្យគេវិញអានេះហើយគេថាសាងអវ័យបានផលហ្នឹងនៅកម្ពុជាបាបកម្មបាទបាទហើយបន្ទាប់មកទៀតគឺលោកអុកញ៉ាសឹងសំអល់បាទលោកអុកញ៉ាសឹងសំអល់នេះគាត់ជាប់គុកដោយសារគាត់ពាក់ព័ន្ធនឹងបទល្មើសព្រៃឈើបំផ្លាញជាតិចំហ្មងណាអុកញ៉ាហ្នឹងបើយើងនិយាយគឺបំផ្លាញជាតិចំបាទចាប់យកដាក់គុកបានសម្រេចបន្ទាប់មកបន្ទាប់បានប្រហែលថ្ងៃផង
អុកញ៉ាកុងក្រឹងមួយទៀតបាទបាទជាប់គុកពាក់ព័ន្ធនឹងនាំឈើទៅប្រទេសវៀតណាមធ្វើផ្លូវក្រោយផ្ទះខ្លួនឯងទៅដល់ព្រំដែនវៀតណាមតែម្ដងផ្លូវនេះប្រហែលជា6ទៅ7គីឡូបាទនៅក្នុងចការកស៊ូរបស់គាត់ទៀតដាក់ទៅផ្លូវក្រហមផ្លូវគ្រោះក្រហមស្អាតចេះដឹកឈើមកសេរីហើយគាត់ធ្វើលបងស្ពិនផ្ទៃគេច្រើនណាស់ប៉ុន្តែគិតមិនផុតអ៊ុតធំភិកកញ្ចក់ហោះពីលើមើលឃើញបាត់អូអាគាត់នេះរស់ស៊ីទៅនឹងតាបាទអញ្ចឹងចាប់ក្រឹបបាទហើយនឹងជាមួយកូនប្រសារបស់គាត់ហ្នឹងឈ្មោះអាស្អីអាម៉ាត់អីលេះអីនោះហ្នឹងហើយអញ្ចឹងជាប់គុកទៅហើយអាហ្នឹងទ្រព្យសម្បត្តិហ្នឹងគឺបកកទៅអត់ខុសទេឈ្មោះអាសាទស្អីអាសាទបាទហ្នឹងហើយជាទ្រព្យសម្បត្តិរបស់ជាតិទេអញ្ចឹងអុកញ៉ាទាំងប្រមាណនេះបាទយកល្អគួរតែរិទ្ធិអធិបាលដែលមានសម្ដេចជួរកំពុងតែដឹកនាំគួរតែធ្វើបរិទ្ធសម្ណើទៅព្រះមហាក្សត្រដើម្បីសុំលុបក្រុមងៀងចោលកុំឲ្យខូចពូជដល់អង្គការគេដតីដែរគេខំធ្វើល្អខំជួយជាតិនោះបាទបាទកុំឲ្យអង្គការ2 3ហ្នឹងយកមកស្អុយទៅអង្គការគេទាំងអស់ចឹងហើយបានពីមុនពាក្យចាស់គេនិយាយថាត្រីមួយកន្ត្រកបើស្អុយមួយស្អុយទាំងអស់ប៉ុន្តែទិសដីបច្ចុប្បន្នគឺអត់ចឹងទេបាទត្រីមួយណាដែលស្អុយមួយក្នុងកន្ត្រកគឺដកអាមួយនឹងចេញគឺលែងស្អុយហើយចឹងយ៉ាងណាមិញដូចអង្គការប្រមាណនេះបាទដកចេញពីបរិយាកាសឲ្យបរិយាកាសសម្ដេចដែលមានព្រះមហាក្សត្រជាអ្នកឡាយព្រោះតលេខានេះគឺថាគួរតែលុបចេញដំបងកំអោតខូចដល់អង្គការគេដតីហើយដាក់ពួកនឹងជាអនុប្រជាពលរដ្ឋវិញល្អជាងបាទទៅអនុប្រជាពលរដ្ឋហ្មងអញ្ចឹងអង្គការមិញអស់ហើយអង្គការនៅមានអង្គការសុខបុណ្យណាមួយទៀតបាទអង្គការសុខបុណ្យបាទអញ្ចឹងខ្ញុំពេលខ្លះភ្លេចដែរណាបាទអង្គការសុខបុណ្យហ្នឹងក៏គាត់ជាប់គុកខាងបន្លំយកដីរដ្ឋហើយនឹងដីរាសបាទអានឹងហើយដល់ជំទាវហ៊ុនស៊ីណាតគាត់បានមានប្រសាសន៍ថ្ងៃមុនគាត់ថាអានឹងថ្មិញវាមុតពេកថ្មិញមុតទៅស៊ីដីរាសហើយស៊ីដីរដ្ឋអញ្ចឹងអានឹងហើយវាសំជាប់គុកបាទនឹងសុខបុណ្យហើយខ្ញុំសូមបញ្ជាក់ថាសុខបុណ្យនេះគឺថាគាត់មានដីតែ5ហិកតាទេនៅឯអូ50ហិកតាគាត់មានដីតែ50ហិកតាទេនៅឯខេត្តកោះកុកហ្នឹងប៉ុន្តែគាត់ថែមសូនមួយទៀតវាទៅជា500ហិកតាអញ្ចឹងហើយជាន់ដីរាសហើយជាន់ដីរដ្ឋបាទហើយគាត់ទៅបខំឲ្យមេឃុំមេភូមិមេអីចញ៉េបាទតែឥឡូវគេរកឃើញទៅគឺមិនមែនបខំទេគឺពួកនេះខុបខិតគ្នាអញ្ចឹងជាប់គុកជាប្រព័ន្ធនឹងរឿងលោកអង្គការសុខបុណ្យបាទហើយលោកអង្គការទៀតលោកឧត្តមដឹងមានបន្តបន្តទៀតអង្គការអង្គការមួយចំនួនហ្នឹងដែលរកស៊ីនឹងបាត់ល្មើសបាទថ្នាក់ជាតិមកមិនមែនត្រឹមថ្នាក់ក្រមជាតិទេបាត់ល្មើសបាទបើនិយាយទៅនៅមានបន្តបន្តទៀតប្រហែលជាជាមិនផត់ទេយ៉ាងអុកញ៉ាមួយចំនួននោះឥឡូវនឹងអ្នកខ្លះកំពុងដេកភ័យខ្លួនហើយថាអើអញមិនដឹងថាថ្ងៃណាដូចគង់ក្រឹងមិនដឹងថាថ្ងៃណាដូចអីសឹងសំអល់នឹងទេបាទអញ្ចឹងអញ្ចឹងប្រហែលជាប្រមុខរាជរដ្ឋាភិបាលនិងអេដាមនេះអេដាមសនីសខសៅសខាប្រហែលជាលោកអនុវត្តហើយបាទគឺលោកអនុវត្តបែបហ្នឹងហើយប្រហែលជាមិនផត់ទេអុកញ៉ាអុកញ៉ាដតីទៀតមួយចំនួនហ្នឹងដែលរស់ស៊ីបត់ល្មើសពីមុនមកហ្នឹងណាដូចជាព្រៃឈើអីចឹងនៅមានអង្គការជាច្រើនទៀតលាក់នឹងលាក់អញ្ចឹងទៅបាទអញ្ចឹងថាប្រហែលជាជាបំផុតទេហើយផុតពីអង្គការហើយនៅតាមរដ្ឋបាលមូលដ្ឋានទៀតអញ្ចឹងដូចកាលពីថ្ងៃមុនលោកម៉ែនជាតាបានលើកហើយបើសិនបើសមត្ថកិច្ចឬរដ្ឋបាលមូលដ្ឋាននៅទីនោះតំបន់នោះស្រុកនោះខេត្តនោះចង់និយាយអញ្ចឹងណាបើមិនបើកដៃបើមិនបញ្ជាឲ្យមើលមិនយកលុយគេទេអាពួកនោះក៏មានចេញដែរអញ្ចឹងបើថាជាប្រព័ន្ធរបស់ពួកគាត់គឺថាស្របជាមួយគ្នាហើយអញ្ចឹងគួរតែដូរពួកចាស់ចាស់ចេញដាក់អ្នកថ្មីម្ដងទៅមិនអញ្ចឹងបាទនេះគ្រាន់តែថាយើងគ្រាន់តែយើងនិយាយក្នុងស្ថាប័នទីអឹមឯងក៏ប៉ុន្តែវាខូចទុកចាស់ចាស់នៅមួយចំនួននោះមិនសូមវាខូចទីខូចឯងអញ្ចឹងណាថ្នាក់ក្រមជាតិហ្នឹងណាបាទព្រោះសិតតែជាប្រព័ន្ធអញ្ចឹងបើគ្មានប្រព័ន្ធទេអុកញ៉ាអុកញ៉ាមួយចំនួននោះគ្មានឱកាសធ្វើអ្នកមានដល់ថ្ងៃនេះដែរបាទសិតតែពួកបំផ្លាញជាតិហើយមួយអ្នកមួយចំនួនបាទដែលសម្ដេចថ្ងៃមុនខ្ញុំចេះចាំប្រសាសន៍គាត់រហូតដឹងលោកមានប្រសាសន៍ថាម៉េចទេសម្ដេចតេជោណាគេថាអញធ្វើជាងាប់ពួកវានាំគ្នាតែបំផ្លាញពាក្យពីរម៉ាត់នោះខ្ញុំចាំអត់ភ្លេចខ្ញុំថាបើសម្ដេចពូតេជោលោកមានប្រសាសន៍អញ្ចឹងហើយអភិក្រមទី5របស់សម្ដេចអាចជំលះចេញខ្លះទៅពួកចាស់ចាស់នោះអាណាមិនស្ដាប់យើងធ្វើឲ្យសត្វធនៈជាតិមិននេះទេណាបាទហើយពួកក្រមជាតិមួយចំនួនហ្នឹងក៏អញ្ចឹងដែរមិនមែនថាខ្ញុំសែនឧត្តមឬស្ថាប័នធានអឹមនិយាយចេះទៅមិនមែនថាបត់ឲ្យខ្លោចរួចឲ្យឆៅទេ
บ่าแต่ตามเปิดอ่าเลยนี่ในตามมาจะทานเนี่ยนี่ไปเจี๊ยบรัวตัวเต็มบริจีนอาจจะกำปีบ่าคือเจี๊ยบทนเทียนมาลุคลังนะให้การโยนดังระบบปุกกอดกบาลเฉลยเจริญได้ไปจะบอลนี่ดอยซาปฏิมีนสกสันตพีบบ้านังกาอภิวัตเหมือนท่าอภิวัตตาปฏิเฮ้ยสมไปตามนุษย์นุ่งก็อภิวัตได้ปีอัดเมียนจำแนกแต่การเจริญดังเฉลิมจำปีเนี่ยครอเตอร์เนี่ยเมียนจ้าคลาครอจะงบไปจะบอลคลายเจียออกหนาออกหนาไอ้เก๋ออกหนาดาวเบาเกย์โดยไอโฮยมราอันจงจังสู้บวชกอดปุกกอดนั่งเป็นมนมาใส่จังออกหนามาจำนวนคลาเนี่ยเมียนเนี่ยเมียนมาจำนวนคลาเป็นมนมากอดใส่เหมือนคัดคอมโรซีดอยสตจัดดอยกำลังยืดเชียมตีปวกอ่อนนี่นี่บริษัทปวกขวัดเชียดไอมาจำนวนไอจังเตอร์ให้เบาปรากีไอเจ็บปีนี้ปีนุ่มเมาจังเตอร์จงมันจบดาวมันดังไอเจ้าจังเตอร์ยืนอยู่จงเจ้าเบาลอยเกลือบานสกตียอมมาเธอเนี่ยไม่รู้บานสกตียอมชื่อโดยยอมไอเตอร์น่าสกตีปวกอ่อนเมียนจะแปะเกลืออ่อนเมียนตะใจวินาพองอ่อนควอลรู้เนื้อซ้ำแต่เพียบบ่าอภิวัตครัวซาเยอะอภิวัตครัวไอบานประมาณสี่ปันนั่งห่อไงนั่งบายตึกนี่ที่นั่งปันนั่งก็สบายเช็ดได้เอาแต่สกสบายเอาแต่สกเพียบละอ้อบ่าอ้อก้นบ่าบอมแมนเดียตานั่งหายฉันปอดเมียนได้แปะปอดนั่งออกยาได้มีเรื่องอัศรย์จวกคลุนเพื่อไอปุ่งปุ่งคอยเกิดยูได้ซาคลุนไอ้น้องคือทายยืนสมสเล็ปในสันจ่อตกไอ้หลวงยานั่งกอดกายคลุนได้คลุนกอดเตยเบื่อกอดใจปีกุกวิ่งกอดกายคลุนนั่งเจริญบกอดบ่าพอท่าทอมดาเต้กินยัยทาเออมนุษย์ปีบาดได้ทรอปเฟอร์ไว้สูรบานสูรอาจจะยังวิ่งเฟอร์เนื้อมุกระบอดได้ก็เมียนได้จังโดยจ่าวจังนะจ่าวพลันได้ไปวิ่งเช่นไปกุกวิ่งไปคลาเวียเวียนได้แต่พลันได้คือวิ่งอัดกอซางครูนี่อัดกายครูนี่จังมนุษย์คลาโดยคนนี้ไปโยเตอร์ดำโดยกายปลายครึ่งยิ้นไปเช่นยังวิ่งเนื้อแต่จุดได้จังปีบาดนะจัดมนุษย์จังครอนแต่จ้าจ้ากดบานประพุทธบานมีนพุทธิกาห้อยท้าสร้างอำเภอเอาไว้บานพอลนงจังเนี่ยสร้างอักระบานพอลอักระเนี่ยสร้างละอ้อบานพอลละอ้อบานจังห้อยบานประพุทธตรงตรตูมีนติดดอสาวแวะระบอบประพุทธต่างอ้อท้าเอาเฟือละอ้อกรุปเปรียต่างอ้อห้อยทั้งไงนะก็จิตไงละอ้อได้อดมีทั้งไงนะซอยทั้งไงนะเฮงดีคือทั้งไงละอ้อต่างอ้อบานจังห้อยสมเอาลูกออกงาได้แต่ทรอปดาวพลอยกระนั้นเอาเจ๊กายปลายครูนจันยวิ่งนั้นแต่ลุยแต่เก็บกระนั้นเก็บเอาวิ่งตีให้คอมหัวซีตีคอมเธอบอลเตอร์เคโลชีดข่อยอัดบานจับกุ๊กนั่นไงนั่นสมองคุณปนนั่งให้ชมไงมนสตาร์ประสาไอ้ดอมเนี่ยดอมสไลเซอร์สคามใจได้ได้กอดยัยนองลานี่นะนองกรุบไอ้นะสตาร์บานได้เมื่อปวะออกยาปวะเนี่ยเมียนมาจำนวนเมื่อจำเมื่อไงข่อยไอ้จับเวลากุ๊กให้โยมเวม้ามือไปเจ็ดดำสบายดำตะโกนอ่ะกอดกอดมากอดเมียนมาซานยังจำน้อยนึงบ้าคือท่าชนำแปดเชียงไอเชียงไอโหตื่นหน้าด้วยนำแต่นำแต่ลายแต่ปืนแต่กูนสเปย์ยังนึงว่าบอกอังกฤษเพียบเลยนะใส่ยมทรมเธอเฮียนบ้าเติร์นอะไรนะนึกมังกรการพอลเลยเปลี่ยนทางมังกรมังกรพอลแล้วนะอ่านงการเงียบพอพี่ในขนมการเงียบกองตัวมั้งการเงียบพอพี่ในขนมนั่งไงนำแต่นำจำซัดนึกการในท่าดอกสไลจีเพียบเราบอกอยู่ท่านในตามองค์เพียบองค์เพียบสมอลภูมิมุกมาบ้า